រយាយការយោប្រាការយាទាំងប្រជុំគុំប្រកបសង្គមកាន់តបដល់ទីវត្តមកទុកជាសន្តោតាមយាតាមយាទីតែស្រីស្វរតែគុំគរសំយោរពុទ្ធកាសូអេសទូមកទុករាវុចសង្ឃណតសង្ឃជុរុជុរុកាយាយបានយោtunggaling tari.